សូមជូនរឿងនិទានខ្មែររឿងខ្មោចតាបងសំណាញ់និពន្ធនិងរៀបរៀងដោយ Channel រឿងព្រេងខ្មែរលោកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីរាប់អានសូមស្វាគមន៍លោកនាងនិងប្រិយមិត្តស្ដាប់ជាថ្មីមកកាន់ Channel រឿងព្រេងខ្មែរដែលមានខ្ញុំបាទគឺជាអ្នកសម្របសម្រួលនិងរៀបចំនៅក្នុង Channel មួយនេះជូនប្រិយមិត្តអ្នកស្ដាប់ជារៀងរាល់គ្រប់វីដេអូទាំងអស់ហើយនៅវេលានេះដែរខ្ញុំបាទសូមពំនាំយកនៅរឿងនិទានដែលមានលក្ខណៈរន្ធត់ព្រឺព្រួចបាទតាក់ទងទៅនឹងខ្មោចព្រាយបិសាចយកមកជម្រាបជូនប្រិយមិត្តមួយទៀតដែលរឿងនេះគឺមានចំណងជើងថាខ្មោចតាបងសំណាញ់បាទដូច្នេះចំណងថាតើសាច់រឿងនេះមានលក្ខណៈនិងអត្ថន័យខ្លឹមសារយ៉ាងណាសូមអរអារម្មណ៍ប្រិយមិត្តតាមដានស្ដាប់ដូចតទៅរឿងខ្មោចតាបងសំណាញ់នេះមានសេចក្តីដំណាលដូចតទៅនេះកាលនោះមានតាម្នាក់រស់នៅក្នុងខេត្តតាកែវគាត់មានឈ្មោះថាតាទឹមគាត់មានមុខរបររកស៊ីធ្វើស្រែប្រាំងក្រោយពីគាត់ប្រមូលផលស្រូវរួចហើយគាត់នៅសេសសល់ពេលទំនេរពីធ្វើស្រែប្រាំងគាត់ប្រកបមុខរបរបងសំណាញ់ជារៀងរាល់រដូវឲ្យតែគាត់ទំនេរពីធ្វើស្រែប្រាំងនោះតាទឹមតែងតែទៅបងសំណាញ់នៅតាមដងប្រឡាយដែលមានទទឹងធំហើយមានជម្រៅជ្រៅថែមទៀតផងប្រឡាយនោះគេនាំគ្នាហៅថាប្រឡាយ15នៅក្នុងប្រឡាយនោះផងដែរក៏តែងតែមានអ្នករកស៊ីរត់ភ្ញៀវតាមដងទឹកពីខេត្តតាកែវទៅស្រុកបុរីជលសានៅឯព្រំដែនឬពីខេត្តតាកែវទៅស្រុកអង្គរបុរីមានថ្ងៃមួយគាត់ទៅបងសំណាញ់នៅទីនោះជ្រុលដល់ពេលប្រលប់ចិត្តនឹងយប់ទៅហើយនៅពេលនោះសំណាញ់របស់គាត់បានកោះជាប់នឹងគល់ឈើនៅឯបាតប្រឡាយពេលនោះគាត់ចុះជ្រមុជក្នុងទឹកដើម្បីទៅដោះសំណាញ់ដែលកោះនោះរំពេចនោះគាត់ក៏ងើបឡើងដកដង្ហើមគាត់ជួនជាពេលមានអបអរអ្នកដឹកភ្ញៀវមួយបានមកដល់ដែរហើយស្លាប់ចាក់របស់អបអរនោះក៏បានវល់កាប់ពីលើក្បាលរបស់តាទឹមស្លាប់ក្នុងទឹកបាត់ទៅតែកាលនោះអ្នកបើកអបអរដឹកភ្ញៀវនោះពុំបានដឹងទេថាមានមនុស្សស្លាប់ដោយសារតែអបអររបស់គេនោះឡើយព្រោះអបអរនោះវាមានល្បឿនលឿនខ្លាំងណាស់មួយយប់បានកន្លងផុតទៅទើបប្រពន្ធតាមរកប្តីរបស់គាត់ព្រោះបាត់ប្តីមិនឃើញទៅផ្ទះអស់ពេលមួយយប់ទៅហើយលុះក្រោយមកក៏មានគេប្រទះឃើញសាកសពមួយបានអណ្ដែតក្បាលឡើងប្រឹមប្រឹមស្មើនឹងទឹកប្រពន្ធរបស់គាត់ដើររកប្តីតាមប្រឡាយដែលតាទឹមគាត់ធ្លាប់ទៅបងសំណាញ់រាល់ដងនោះតែរកពុំបានឃើញទេពេលនោះអ្នកដែលបានឃើញសាកសពអណ្ដែតឡើងនោះសួរទៅប្រពន្ធតាទឹមនោះថាអ្នកអើយមកទីនេះធ្វើអ្វីប្រពន្ធតាទឹមក៏ឆ្លើយថាខ្ញុំមករកប្តីរបស់ខ្ញុំគាត់ទៅបងសំណាញ់មួយយប់ហើយមិនទាន់ឃើញទៅផ្ទះវិញសោះនៅពេលនោះពូម្នាក់ដែលបានឃើញនោះក៏ប្រាប់ទៅប្រពន្ធតាទឹមវិញថាយីប្រហែលជាប្តីអ្នកឯងទេដឹងខ្ញុំដើរមកអំបញ្ញមិញឃើញទៅក្បាលមនុស្សអណ្ដែតនៅក្នុងប្រឡាយព្រឹមព្រឹមនឹងទឹកពេលនោះអ្នកដែលបានឃើញក៏នាំប្រពន្ធតាទឹមរត់យ៉ាងលឿនទៅទីនោះលូទៅដល់ស្រាប់តែប្រពន្ធរបស់គាត់ស្រែកយំហូព្រោះដឹងជាក់ច្បាស់ថាជាប្តីរបស់ខ្លួនរីឯពូដែលបាននាំទៅនោះក៏បានរត់យ៉ាងលឿនសំដៅទៅភូមិដើម្បីជួយហៅមនុស្សម្នាក្នុងភូមិឲ្យមកជួយស្រង់សពតាទឹមពីក្នុងទឹកឡើងហើយយកមកផ្ទះដើម្បីធ្វើបុណ្យតាមប្រពៃណីឲ្យគាត់នៅពេលនោះអ្នកភូមិបាននាំគ្នាផ្អើលឈូឆរមកជួយស្រង់សាកសពតាទឹមឡើងពីក្នុងទឹកគ្រប់គ្រប់គ្នាហើយក៏នាំគ្នាពិនិត្យមើលមានឃើញស្នាមនៅចំពីលើក្បាលដូចយកកាំបិតមកសាប់ស្វាយអញ្ចឹងគ្រានោះគេនាំគ្នាយកខ្មោចនោះទៅដល់ផ្ទះរបស់គាត់ធ្វើបុណ្យឲ្យរួចរាល់ហើយក្រោយមកទៀតខ្មោចនោះចាប់ផ្ដើមលងគេនៅពេលយប់ចូលមកដល់ម្ដងម្ដងមានយប់មួយខ្មោចបងសំណាញ់នោះលងធ្វើជាមនុស្សទៅហៅអ្នករត់អបអរថាអ្នកបើកអបអរជូនខ្ញុំទៅអង្គរបុរីយកថ្លៃប៉ុន្មានដែរអ្នកបើកអបអរដោយចង់បានប្រាក់ផងក៏ងើបពីដេកទាំងមមីមមើហើយសួរទៅខ្មោចនោះថាទូចុះគ្នាពូមានប្រមាណអ្នកដែរខ្មោចឆ្លើយថាខ្ញុំមានតែ2អ្នកទេ
រួចហើយតែកងអបឆ្លើយថាអូមិនអីទេតែបើមកទៅខ្ញុំទៅបានព្រោះយប់ផងខ្ញុំយកថ្លៃបន្តិចហើយតែកងអបនិយាយថ្លៃពីក្នុងមុងឯខ្មោចតថ្លៃពីក្រៅទៅខ្មោចសួរថាចុះក្មួយយកថ្លៃប៉ុន្មានដែរទៅតែកងអបឆ្លើយថាបើពីអ្នកខ្ញុំយក 80 ដុល្លារ ខ្មោច នោះ ក៏ ឆ្លើយ ទៀត ថា ក្មួយ យក 80 ដុល្លារ ក៏ យក ទៅ ចុះ តែ ពូ សុំ ឲ្យ ប្រញាប់ បន្តិច ព្រោះ ពូ ប្រញាប់ ទៅ មូល ម្ដាយ ពូ ឈឺ នៅ ឯ អង្គរ បុរី ឯ នោះ លោក និយាយ ថ្លៃ គ្នា ត្រូវ អស់ ហើយ តែ កង អប ក៏ បើក ជើង មុង ចេញ ហើយ មើល ទៅ ក្នុង អប របស់ គេ ឃើញ ខ្មោច ទាំង 2 អ្នក នោះ អង្គុយ ទន្ទឹម គ្នា នៅ ក្នុង អប រួច ស្រាច់ ទៅ ហើយ នៅ ពេល នោះ ដោយ អ ខ្លាំង ពេក ក៏ ភ្លេច គិត ថា មាន ខ្មោច លង ហើយ ក៏ រត់ បញ្ឆេះ អប ទាំង យប់ ចេញ ទៅ លូ ទៅ ដល់ ប្រឡាយ បំបែក 1 ស្រាប់ តែ ខ្មោច ធ្វើ ឲ្យ អ្នក បើក មើល ឃើញ ក្នុង ប្រឡាយ នោះ កើត ទៅ ជា ទួល យ៉ាង ខ្ពស់ រី ឯ ក្នុង ប្រឡាយ វិញ ឲ្យ មើល ឃើញ ទៅ ជា ប្រឡាយ ដែល មាន ទឹក យ៉ាង ច្រើន ល្ហ ល្ហា ទៀត ផង នៅ ពេល ដែល កំពុង តែ បើក យ៉ាង លឿន ស្រាប់ តែ ក្រឡាប់ អប នោះ ហើយ ខ្មោច ទាំង 2 ក៏ រលាយ បាត់ ទៅ នៅ សល់ តែ កង អប ខំ ប្រឹង ហែល ទឹក ទាំង យប់ លូ ដល់ ចិត្ត ភ្លឺ ក៏ មាន អ្នក យាម ទី ម្នាក់ បាន ឃើញ តែ កង អប កំពុង តែ ហែល ខ្វេះ ខ្វាស់ នៅ លើ ដី ហើយ ធ្វើ ដៃ នឹង ជើង ខ្វាយ ខ្វាយ ពេល នោះ អ្នក យាម ទី ក៏ មាន ចម្ងល់ យ៉ាង ខ្លាំង ហើយ ដើរ ទៅ ជិត ដល់ រួច ស្រែក សួរ ថា អ្នក ពូ ធ្វើ អ្វី នៅ លើ ខ្នង បន្លាយ នេះ ពេល នោះ តែ កង អប ក៏ បាន ដឹង ខ្លួន ឡើង ហើយ ឃើញ ខ្លួន ឯង កំពុង តែ ហែល ខ្វេះ ខ្វាស់ ខ្វេះ ខ្វាស់ នៅ លើ គោក ទៅ វិញ ដោយ ដាច់ រលាត់ អស់ ទ្រូង ផ្នែក ខាង មុខ ហូរ ឈាម សស្រាក់ ហើយ គាត់ ងាក មើល ទៅ កន្លែង ដែល គាត់ ហែល នោះ ឃើញ មាន លក្ខណៈ ឡើង រលោង នៅ តាម ខ្នង ប្រឡាយ នោះ ប្រវែង ប្រហែល ជិត 10 ម៉ែត្រ ឯ នោះ នៅ ពេល នោះ គេ ភ័យ យ៉ាង ខ្លាំង ហើយ ខំ ប្រឹង រត់ យ៉ាង លឿន តាម ខ្នង ប្រឡាយ ដោយ សារ ខ្មោច លង ធ្វើ ឲ្យ គាត់ ហែល ទឹក លើ គោក ស្ទើរ ពេញ មួយ យប់ ទៅ ហើយ លូ បាន 3 ខែ ក្រោយ មក ក៏ មាន អ្នក ទៅ ដាក់ បង្កាយ ម្នាក់ មាន ឈ្មោះ ថា ពូ ប៉ុន នៅ ក្នុង យប់ នោះ ពូ ប៉ុន គាត់ ដើរ ដោត បង្កាយ នៅ ទី នោះ ដោត រួច ហើយ គាត់ ក៏ មក សម្រាក នៅ កន្លែង ដែល ទុក កន្ទែល មុង របស់ គាត់ នោះ បាន មួយ សន្ទុះ ក្រោយ មក ស្រាប់ តែ ខ្មោច លង ធ្វើ ជា ត្រី លឺ សូរ ប្រកាច នៅ ក្នុង ទឹក នៅ ម្ដុំ កន្លែង ដែល គាត់ បាន ដោត សន្ទូច នោះ ពូ ប៉ុន អ យ៉ាង ខ្លាំង ហើយ ក៏ ស្ពី ត្រង់ របស់ គាត់ រួច ដើរ សំដៅ ទៅ មើល ស្រាប់ តែ ឃើញ ត្រី ជាប់ ផ្លែ សន្ទូច ដែល គាត់ បាន ដោត បង្កាយ នោះ នៅ ពេល នោះ ឯង បាន ត្រី កន្លះ ត្រង់ ហើយ គាត់ យក មក ប្រោះ ទុក នៅ កន្លែង ដែល គាត់ ដេក នៅ យប់ នោះ ពូ ប៉ុន មាន សេចក្តី ត្រេក អរ យ៉ាង ខ្លាំង ឥត ឧបមា គាត់ ដេក មិន លក់ សោះ ក្រោយ មក គាត់ ក៏ ទៅ លើក ត្រង់ ដើម្បី មើល ត្រី របស់ គាត់ ស្រាប់ តែ បាត់ ត្រី អស់ ឃើញ មាន តែ ស្នូល ពោត ទៅ វិញ ពូ ប៉ុន មិន នឹក ស្មាន ថា ជា ខ្មោច លង នោះ ទេ ហើយ គាត់ ឈរ ទាំង កណ្ដាល យប់ រួច ស្រែក ថា អ្នក ណា មក លួច ត្រី អញ ហើយ ដាក់ ស្នូល ពោត ចូល ក្នុង ទ្រូង របស់ អញ ទៀត បើសិន ជា អញ តាម ទាន់ អញ នឹង ប្រដៅ រឿង ចាស់ ម្ដង គ្រាន់ តែ គាត់ ស្រែក ចាប់ ភ្លាម ខ្មោច នោះ ក៏ លង ពូ ប៉ុន ធ្វើ ដូច ជា រូប ទីង មោង ហើយ ឈរ ពី ក្រោយ គាត់ រួច ដក ដៃ យ៉ាង វែង ទៅ ចាប់ ស្មា ពូ ប៉ុន ជាប់ ហើយ និយាយ ថា គ្មាន អ្នក លួច ត្រី ឯង ទេ នៅ ពេល នោះ ពូ ប៉ុន ងាក មក ក៏ ឃើញ ខ្មោច មុខ មាត់ អាក្រក់ ក្រៃ លែង គាត់ ខ្លាច យ៉ាង ខ្លាំង ហើយ ក៏ រត់ ចោល ត្រង់ និង សន្ទូច ទៅ ដល់ ផ្ទះ វិញ ទាញ ភួយ មក ក្រឡុំ ដេក ញាក់ ដូច កូន កណ្ដុល ចាប់ តាំង ពី ពេល នោះ មក ពុំ ដែល មាន អ្នក ណា ហ៊ាន ដើរ ឆ្លង កាត់ ម្ដុំ នោះ នៅ ពេល យប់ ទេ ព្រោះ ខ្លាច ខ្មោច តា បង សំណាញ់ លង លោក អ្នក នាង និង ប្រិយមិត្ត អ្នក ស្ដាប់ ជា ទី គោរព និង ជា ទី រាប់ អាន បាទ រឿង ខ្មោច តា បង សំណាញ់ ដែល ខ្ញុំ បាន នាទីន ជូន ប្រិយមិត្ត អ្នក ស្ដាប់ នៅ ក្នុង ពេល នេះ ក៏ បាន ឈាន ចូល មក ដល់ នាទី បញ្ចប់ ទៅ ហើយ បាទ ក៏ សូម ជម្រាប ជូន ទៅ កាន់ ប្រិយមិត្ត អ្នក ស្ដាប់ ជា ពិសេស គឺ ប្រិយមិត្ត ដែល បាន និយម គាំទ្រ មក កាន់ ខ្ញុំ បាទ ក៏ ដូច ជា មក កាន់ Channel ប្រិយ ខ្មែរ ទាំង មូល តាក់ទង ទៅ នឹង ការ reply comment របស់ ប្រិយមិត្ត គឺ ខ្ញុំ បាទ ពិត ជា ចង់ reply ណាស់ ប្រិយមិត្ត ក៏ ប៉ុន្តែ ដោយ សារ តែ ពេល ខ្លះ ខ្ញុំ បាទ នេះ មាន ការ រវល់ ខ្លាំង ពេក ហើយ ម្យ៉ាង ទៀត គឺ មាន ប្រិយមិត្ត comment ច្រើន មែនទែន បាទ អញ្ចឹង ទៅ ក៏ អត់ បាន ឆ្លើយ តប នៅ comment របស់ ប្រិយមិត្ត ដែល បាន comment មក កាន់ វីដេអូ របស់ ខ្ញុំ បាទ បាន ភ្លាមៗ និង គ្រប់ គ្នា ទាំង អស់ នោះ ទេ
បាទអញ្ចឹងសង្ឃឹមថាប្រិយមិត្តនិងយុវជនជាស្រីត្រង់ចំណុចនេះផងដែរក៏ប៉ុន្តែខ្ញុំបាទចង់អរគុណទៅដល់ប្រិយមិត្តខ្លាំងមែនទែនដែលបានចំណាយពេលវេលាទាំងការទស្សនាវីដេអូក៏ដូចជាការខមមិនមកលើវីដេអូរបស់ខ្ញុំបាទគ្រប់ទាំងអស់បាទខ្ញុំបាទសូមអរគុណទឹកចិត្តដែលប្រិយមិត្តបានចូលរួមកែលម្អក៏ដូចជាស្ថាបនានៅពាក្យពេចន៍ល្អៗមកកាន់ឆានែលរឿងប្រិយខ្មែររបស់ខ្ញុំបាទហើយសូមអរគុណច្រើនហើយប្រសិនបើលោ
bol hai person ba aich som lok ta nieng chuoy choich share dambei chae rimleik rue ni te kan prayamit da te tiet ban phong dae chup lok ta nieng ne knong video krai krai khna ni khnyom ba som okun nang som korop lia chun po prayamit lok neak chuoy pratea te nang sik dei sok nang sok sawatthaphiep krup pel velia nang krup ti konlaing.